ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះសម្រាប់លក់បាយឆាមីឆាមួយចាដែលភ្ញៀវរបស់យើងគាត់បានកម្ម៉ង់ណាគឺជាប្រភេទរទេះសម្រាប់លក់នៅនឹងកន្លែងតែម្ដងចាហើយអានេះគឺផ្នែកខាងមុខរបស់យើងគឺមានបិទកញ្ចក់មួយសន្លឹកខាងក្រោមគឺយើងបិទរូបភាពចាខាងក្នុងគឺបងប្រុសគាត់កម្ម៉ង់ឲ្យដាក់អ៊ីណុកគាត់អត់ដាក់ជាកញ្ចក់ទេដោយសារតែគាត់ធ្លាប់ប្រើកញ្ចក់វាអត់បានយូរអញ្ចឹងណាគាត់ប្រើជាអ៊ីណុកវិញចារូបភាពគាត់បិទតែមួយសន្លឹកទេចាហើយអានេះផ្នែកខាងក្នុងរបស់យើងគឺមានចោះក្បាលការ B5 2សម្រាប់ឆាមីរបស់គាត់ដូចគាត់ដូចជាឆាបាយអញ្ចឹងណាហើយថ្នាក់កញ្ចក់ហ្នឹងគឺគាត់យកតែមួយទេចានិយាយរួមទៅគឺស្រឡះហើយទលាយខ្លាំងមែនតើហើយមើលទៅសាមញ្ញធម្មតាប៉ុន្តែស្អាតអត់ញ៉ៃញ៉ៃទេចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការចង់បានប្រភេទអាតេសរុញដៃឬក៏អាតេសលក់នៅនឹងកន្លែងអីដូចប្រភេទរបស់គាត់អីគឺអាចធ្វើការកម្ម៉ង់បានចាតាមរយៈ page នេះផ្ទាល់ឬតាមរយៈលេខទូរស័ព្ទដៃរបស់ខ្ញុំ3ខ្សែនៅក្នុងវីដេអូនឹងបានចាហើយក៏អរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយៗទៀតចាbye bye.